ទសង្ឈនជាទីមេត្រីកាលពីថ្ងៃច័ន្ទសប្តាហ៍នេះសមាជិកសភាកូរ៉េខាងត្បូងនិងជាអតីតរដ្ឋមន្ត្រីរចោចួពីកូរ៉េខាងជើង២ដុកបានចេញមុខសម្តែងចំពោះការប្រកាសថ្មីដឹកនាំគំពូលកូរ៉េខាងជើងលោកគីមចុងអ៊ុនបាត់បង់ជីវិតខណៈដែលសាត្រអ្នកជុនបាននឹងកំពុងតែរីកលូនយ៉ាងខ្លាំងជំវិញការបំផង់បដិមានคล้ายៗអំពីកូរ៉េខាងជើង អតីតអ្នកការទូតរដ្ឋចាវជូពីកូរ៉េខាងជើងពីរបបដែលបច្ចុប្បន្នជាសមាជិកសភានៅកូរ៉េខាងត្បូងកាលពីថ្ងៃច័ន្ទសប្តាហ៍នេះបានធ្វើការសុំអភ័យទោសចំពោះការលើកឡើងរបស់ពួកគេដែលថាមេដឹកនាំកំពូលរបស់កូរ៉េខាងជើងគឺលោកគីមចងអ៊ុនមានបញ្ហាសុខភាពខណៈសាធារណជនបាននឹងកំពុងរៀបគុនយ៉ាងខ្លាំងចំពោះការបំពង់ព័ត៌មានคล้ายៗអំពីកូរ៉េខាងជើងនេះបាទតាមការជិមសាយដែលទីភ្នាក់ងារប្រមីយុនហាំនិយាយថ្ងៃអង្គារទី5ខែឧសភាឆ្នាំ2020តាមរយៈសេចក្តីថ្លែងការណ៍មួយដែលបានធ្វើឡើង ពីថ្ងៃច័ន្ទសប្តាហ៍នេះលោកថេយ៉ុងហូដែលជាអតីតអ្នកការទូតទី2នៅស្ថានទូតកូរ៉េខាងជើងប្រចាំទីក្រុងឡុងហើយបច្ចុប្បន្នជាសមាជិកសភាមួយរូបនៅកូរ៉េខាងត្បូងបានលើកឡើងយ៉ាងដូចនេះថាខ្ញុំសូមអភ័យទោសជាសាធារណៈចំពោះអ្វីដែលបានលើកឡើងនាពេលកន្លងតើទូបីជាក្នុងមូលហេតុអ្វីក៏ដោយនៅពេលដែលខ្ញុំត្រូវបានគេស្ដីបន្ទោសជាច្រើនក្នុងរយៈពេល2ថ្ងៃកន្លងតើនេះវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាពាក្យសម្ដីរបស់ខ្ញុំពិតជាមានផលប៉ះពាល់ច្រើនណាស់ជាមួយគ្នានេះក្នុងនាមជាសមាជិកសភាមួយរូបលោកថេ បងបានធ្វើការសន្យានិងធ្វើសកម្មភាពនយោបាយប្រកបដោយការប្រងប្រយ័ត្ននិងសុភភាពរៀបសាជាងនេះចំណែកឯលោកជីសង្ហោដែលជាអ្នកនយោបាយរដ្ឋចៅជូកូរ៉េខាងជើងម្នាក់ទៀតហើយបច្ចុប្បន្នក៏ជាសមាជិកសភាកូរ៉េខាងត្បូងមួយរូបផងដែរនោះក៏បានធ្វើការសុំអភ័យទោសចំពោះអវ័យដែលលោកបានអះអាងការពីសប្តាហ៍មុនថាលោកមានភាពប្រកបប្រជា99%ចំពោះវិញ្ញាណភៀបរបស់មេដឹកនាំកម្ពុជាកូរ៉េខាងជើងគឺលោកគីមចងអ៊ុនលោកបាននិយាយក្នុងសេចក្តីថ្លែងការណ៍មួយយ៉ាងដូចនេះថាខ្ញុំ សូមធ្វើការសុំទោសជាសាធារណៈខ្ញុំបានកត់ឡើងវិញជាចរន្តថ្ងៃមកហើយខ្ញុំមានអារម្មណ៍ថាពិតជាសោកស្ដាយណាស់ចំពោះអ្វីដែលខ្ញុំបានបង្ខុសចាញ់គូជំរាបថាមេដឹកនាំកូរ៉េខាងជើងលោកគីមជឹងអ៊ុនបានបាត់ខ្លួនរយៈពេល20ថ្ងៃកាលពីអំឡុងខែមីនាដោយនៅពេលនោះលោកបានអវត្តមានពីព្រឹត្តិការណ៍ជាសំខាន់ៗចំនួន២លើកប្រការនេះបានធ្វើឲ្យលេចឡើងនូវពាក្យចចាមអារ៉ាមជាច្រើនចំពោះសុខភាពរបស់លោកដោយមានសារព័ត៌មានខ្លះបានលើកឡើងថាលោកបានស្លាប់បាត់ហើយហើយខ្លះទៀតថាលោកបានខ្លាច់ជាមនុស្សរោគជិនបន្ទាប់ ពី ਲੋ កធ្វើការវែកកាត់បេះដូងរួចមកប៉ុន្តែក្រោយពីប្រព័ន្ធសັບໄសកូរ៉េខាងជើងបានចប់ផ្សាយពីសកម្មភាពរបស់មេដឹកនាំរបស់ខ្លួនកាលពីថ្ងៃទី1ខែឧសភាកន្លងទៅថ្មីថ្មីនេះវាបានធ្វើឲ្យពាក្យចចាមអារ៉ាមទាំងនោះរត់ sat រលីទៅវិញអស់